ពស់ព្រេងគឺជាសត្វពស់មួយប្រភេទដែលមានលក្ខណៈខុសប្លែកពីសត្វពស់ដទៃពស់នេះមានទំហំមិនសូវជាធំឡើយហើយវាចូលចិត្តរស់នៅតាមមាត់ទឹកឬកន្លែងត្រជាក់ពស់នេះមានសម្បុរខ្មៅរលើបដូចជាប្រេងហើយការផ្លាស់ទីរបស់វាទៀតសោតគឺយឺតខ្លាំងណាស់បើតាមចាស់បុរាណបានឲ្យដឹងថាពស់មួយប្រភេទនេះគឺគ្មានពិសទេតែវាមានសារធាតុពុលម្យ៉ាងដែលធ្វើឲ្យសត្វដទៃមិនហ៊ានមកក្បែរវាឡើយសូម្បីតែពស់ទ្រុងរនាមដែលជាសត្វពស់ដែលមានពិសខ្លាំងនិងកាចសាហាវខ្លាំងក៏មិនហ៊ានមកបៀតវាដែរព្រោះនៅពេលដែលមានសត្វណាចង់វាយប្រហារទៅលើវានោះវានឹងបញ្ចេញជាតិពុលដែលធ្វើឲ្យសត្វនោះស្លាប់ភ្លាមៗនៅពេលដែលសត្វនោះខាំលើវាតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរជួយ comment ប្រាប់ admin ម្នាក់មួយផងបើអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍សូមកុំភ្លេចចុច like និង share ម្នាក់មួយផងណាសូមអរគុណសូមគោរពលា